សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបនាងខ្ញុំទៀតហើយជាមួយរបៀបនៃការធ្វើជ្រក់បន្លែយើងងាយណាជ្រក់ដែលយើងទុកញ៉ាំជាមួយបាយស្រូបឬក៏អាចញ៉ាំជាមួយនឹងម្ហូបផ្សេងទៀតជាច្រើនដូចជាប្រហិតចៀនសាច់គោងៀតអីចឹងណាយើងអាចញ៉ាំបានច្រើនមែនតើសម្រាប់ជ្រក់នឹងអត់រើសម្ហូបទេចាហើយបើបងចង់កាន់តែឆ្ងាញ់ណាបងអាចទុកនៅក្នុងទូទឹកកកឲ្យត្រជាក់ហើយយើងអាចទុកបានរយៈពេល2អាទិត្យអីដែរសម្រាប់ជ្រក់នឹងអត់ខូចទេនិយាយទៅនាងខ្ញុំអាសាធ្វើទុកយូរដែរដោយសារតែផ្ទះនាងខ្ញុំចូលចិត្តញ៉ាំអញ្ចឹងណាក្មេងៗអីចាអូខេឥឡូវកុំឲ្យខាត់ពេលយូរមុននឹងចូលទៅកាន់វិធីធ្វើសូមបងកុំភ្លេចជួយ Subscribe YouTube Channel នាងខ្ញុំអ្នកមួយផងណាដើម្បីទទួលបាននូវវីដេអូថ្មីចាឥឡូវយើងទៅមើលពីវិធីធ្វើងាយរបស់យើងទាំងអស់គ្នាតែម្ដងដែលដំបូងឡើយយើងទៅមើលពីគ្រឿងផ្សំរបស់យើងចាគ្រឿងផ្សំរបស់យើងនោះគឺមានតែប៉ុន្មានមុខនឹងទេដែលយើងត្រូវការមានដូចជានេះគឺឆៃថាវណាបងចាហើយបន្ទាប់មកទៀតហ្នឹងគឺយើងត្រូវការមានការ៉ុតផងដែរចាហើយបន្ទាប់មកទៀតនេះគឺមានត្រសក់ចាយើងចិតវាឲ្យស្អាតចឹងមកហើយខ្ទឹមក្រហមចាជាមួយនឹងខ្ញីចាហើយនឹងខ្ទឹមសផងដែរយើងលាងទឹកបកស្បកវាឲ្យស្អាតចឹងណាបងចាអូខេហើយបន្ទាប់មកទៀតសម្រាប់គ្រឿងវិញគឺមានត្រូវការតែ3ទេគឺយើងត្រូវការជាមួយនឹងស្ករសចាហើយនឹងអំបិលចានិងចុងក្រោយគេគឺទឹកខ្មេះហើយសម្រាប់រង្វាស់នាងខ្ញុំនឹងដាក់នៅខាងក្រោម description របស់វីដេអូណាបងចាអូខេឥឡូវកុំឲ្យខាត់ពេលយូរយើងទៅមើលពីវិធីធ្វើងាយរបស់យើងទាំងអស់គ្នាតែម្ដងចាដែលដំបូងឡើយគឺយើងឆៃថៃហ្នឹងយើងចិតសបកលាងទឹកឲ្យស្អាតអញ្ចឹងណាបងហើយយើងយកកូនកវ៉ាត់ទូចយើងនឹងមកឆូតវាឲ្យចេញជារាងផ្កាណាបងចាយើងឆូតវាពី3ឆូតអញ្ចឹងមកដល់ពេលដែលយើងហាន់វាស្ដើងទៅវាចេញជារាងផ្កាស្អាតណាចាឬក៏បងអាចឆូតឬក៏អីក៏បានដែរតាមចំណូលចិត្តទេគ្រាន់តែពេលដែលយើងធ្វើអញ្ចឹងទៅជ្រក់យើងមើលទៅវាកាន់តែមានសោភ័ណភាពស្អាតទៀតអញ្ចឹងណាចាអូខេហើយយើងធ្វើស្ដើងឆូតវាស្ដើងអញ្ចឹងមកកុំឲ្យវាដាច់ចេញពីគ្នាណាបងចាគេបន្ទាប់មកទៀតយើងធ្វើការហាន់វាជាចំណិតស្ដើងអញ្ចឹងមកយើងហាន់កាន់តែស្ដើងកាន់តែល្អណាព្រោះពេលដែលយើងច្បាច់ជាមួយអំបិលទៅវាឆាប់បាត់រសជាតិហាងរបស់ឆៃថាវណាបងចាបែបនេះឃើញស្រស់ស្អាតមែនតើអូខេតើយើងធ្វើហើយយើងដាក់ម្ដុំអញ្ចឹងមកចាឥឡូវនេះខ្ញុំបានហាន់រួចរាល់ហើយយើងចាប់ផ្ដើមធ្វើការច្បល់វាជាមួយនឹងអំបិលណាបងចាយើងអាចដាក់អំបិលចូលមកចាអូខេហើយយើងធ្វើការច្បល់វាឲ្យវាសពប់ណាបងចាបន្ទាប់ពីយើងច្របាច់វាមកសបកណាតើតាឆៃថៃនោះវារៀងសពប់ហើយរៀងមានចេញទឹកតិចមកបងចានេះឥឡូវឆៃថៃយើងវារៀងសពប់ចេញទឹកបែបហ្នឹងហើយអូខេបន្ទាប់ពីអញ្ចឹងហើយគឺយើងធ្វើការទុកដាក់វាមួយឡែកសិនទៅដើម្បីឲ្យវាកាន់តែចូលជាតិជាមួយអំបិលហើយវាបាត់រសជាតិហាងនឹងអញ្ចឹងណាចាយើងទុកវាប្រហែលជាខ្ទង់15នាទីទៅកន្លះម៉ោងចោលអញ្ចឹងទៅចាឥឡូវយើងងាកមកធ្វើគ្រឿងផ្សេងរបស់យើងសម្រាប់ការ៉ុតវិញនាងខ្ញុំធ្វើដូចគ្នាជាមួយឆៃថាវដែរណានាងខ្ញុំធ្វើការឆូតវាជាបដោយស្ដើងទូអញ្ចឹងមកយើងឆូតប្រហែលជា3-4ឆ្នោតអញ្ចឹងទៅចាហើយយើងធ្វើការឆ្កាស់ចាញ់អញ្ចឹងមកហើយតោះមកយើងធ្វើការហាន់ស្ដើងដូចគ្នាដែរហើយសម្រាប់ការ៉ុតវិញយើងមិនចាំបាច់យកវាទៅច្របាច់ជាមួយអំបិលទេដោយសារតែការ៉ុតវាមានជាតិហាងណាចាអញ្ចឹងយើងអាចចាំពេលយើងច្របល់វាបញ្ចូលគ្នាជាមួយនឹងបន្លែផ្សេងទៀតតែម្ដងអូខេឥឡូវបន្តមកទៀតយើងបានហាន់ការ៉ុតរួចរាល់យើងចាប់ផ្ដើមធ្វើការហាន់ខ្ញីណាហើយសម្រាប់ខ្ញីហ្នឹងយើងដាក់តែមួយកូនដុំទូចបានហើយចានេះដោយសារនាងខ្ញុំទុកធ្វើអីផ្សេងទៀតណាចានាងខ្ញុំហាក់ចិត្តសបកទាំងអស់ប៉ុន្តែតាមពិតនាងខ្ញុំដាក់តែម្ដុំប៉ុណ្នេះទេអូខេហើយយើងធ្វើការហាន់ជាចំណិតស្ដើងដូចពេលយើងឆាអញ្ចឹងណាបងចាយើងធ្វើការលាយជាមួយជ្រូកយើងទៅឲ្យ
ក្លិនវាកាន់តែឈ្ងុយអញ្ចឹងណាអូខេបន្ទាប់ពីយើងបានហាន់រួចរាល់ហើយយើងទុកវាម្លែកដូចគ្នាដែរចាតមកទៀតសម្រាប់តសក់វិញបងអាចហាន់មិនក៏បានដែរបងអាចហាន់ស្ដាងក៏បានតែសម្រាប់នាងខ្ញុំហាន់របៀបអញ្ចឹងណា1ជា6ចម្រៀកទៅចាហើយបើសក់យើងរៀងទូចយើងអាចហាន់1ជា4អីអញ្ចឹងទៅប៉ុន្តែគ្រាន់តែយើងហាន់វាជា6ហ្នឹងវារៀងឆាប់ចូលជាតិជាងអញ្ចឹងណាចាហើយសក់រៀងវែងយើងកាត់ជា3អញ្ចឹងទៀតមកហើយយើងទុកដាក់វាម្លែកដូចគ្នាអូខេបន្ទាប់មកទៀតនេះគឺយើងចាប់ផ្ដើមធ្វើការចាត់ការបន្លែយើងផ្សេងម្ដងចាបន្ទាប់មកទៀតគឺយើងធ្វើការហាន់ខ្ទឹមយើងខ្ទឹមបងអាចចិញ្ច្រាំក៏បានតែនេះខ្ញុំហាន់នេះស្ដើងចេះណាចាឲ្យវារៀងដល់ក្លិនឈ្ងុយជាងយើងច្រាមណាចាតែយើងហាន់ឲ្យស្ដើងកុំហាន់ក្រាស់ពេកព្រោះក្រាស់ពេកវាអាចនឹងហាងខ្ទឹមណាបងចាហើយយើងទុកដាក់បន្លែមកបន្ទាប់មកទៀតសម្រាប់ខ្ទឹមក្រហមយើងបកលាងទឹកឲ្យស្អាតចឹងមកហើយយើងធ្វើការហាន់ជាចរិតស្ដើងដូចធម្មតាហ្នឹងទៅចាអូខេឥឡូវបន្លែយើងបានរៀបចំរួចរាល់អស់ហើយចាយើងទុកដាក់វាម្លែកចឹងមកហើយឥឡូវចែកថាយើងនោះក៏សពប់ចេញទឹករៀងច្រើនដែរនេះបងឃើញទេទឹកវារៀងច្រើនអញ្ចឹងណាចាយើងច្របាច់វាឲ្យអស់ជាតិហាងវានឹងមកចាព្រោះឥឡូវវាតុនហើយយើងអាចច្របាច់រៀងខ្លាំងមើលពីដើមមកពេលដាក់អំបិលស្មូនវារៀងរឹងយើងច្របាច់ទៅវាអាចនឹងបែកឆៃថាអញ្ចឹងណាវាប្រេះចេញពីគ្នាណាចាឥឡូវឆៃថាយើងស្ពប់យើងអាចចាក់ទឹកអំបិលនឹងចោលចាបន្ទាប់ពីចាក់ទឹកនឹងចោលហើយគឺយើងធ្វើការលាងសម្អាតវាបន្តិចទៅដើម្បីឲ្យអស់ជាតិប្រៃណាបងចាហើយនឹងអស់អាក្លិនហាងអីនឹងផងដែរចាយើងលាងច្របាច់វាឲ្យស្អាតពីទឹកអីចឹងចោលណាអូខេតទៅពីយើងលាងវាបានសម្អាតស្អាតហើយយើងពូតទឹកនឹងចេញចោលអស់ទៅចាហើយបន្ទាប់មកទៀតគឺយើងអាចច្របល់គ្រឿងយើងហ្នឹងចាបន្ទាប់ពីនេះយើងបានចាក់ទឹកវាចោលអញ្ចឹងណាចាហើយបន្ទាប់មកទៀតគឺយើងអាចធ្វើការច្របល់គ្រឿងយើងបញ្ចូលគ្នាព្រោះជាថាយើងនឹងបានសពប់ទុនល្អហើយចានេះអានេះមិននៅសល់ទឹកអីយើងចាក់ចោលអស់ណាបងចាធ្វើវារៀងស្ងួតតិចទៅតមកទៀតយើងចាក់បន្លែយើងដែលយើងបានរៀបចំមិញហ្នឹងចូលទាំងអស់ហ្មងណាបងចាហើយយើងច្របល់ចូលគ្នាអញ្ចឹងមកហើយយើងធ្វើការលាយគ្រឿងរបស់យើងចាតែគ្រឿងយើងហ្នឹងយើងដាក់ស្ករសរៀងច្រើនតិចណាបងចាស្ករសបន្ទាប់មកអំបិលយើងកុំដាក់ច្រើនពេកព្រោះដោយសារតែឆៃថាយើងបានច្របាច់អំបិលហើយម្សៅហើយសម្រាប់ជ្រក់យើងអត់ធ្វើប្រៃទេព្រោះយើងយកទៅញ៉ាំជាមួយនឹងម្ហូបផ្សេងទៀតណាចុងក្រោយគេនេះគឺទឹកខ្មេះចាហើយយើងធ្វើការច្របល់ចូលគ្នាឲ្យវាចូលជាតិគ្នាបានល្អណាបងចានេះអូនិយាយទៅណមែនតានបងហើយក្លិនវិញក៏ឈ្ងុយដែរចាយើងច្របល់វាមកសបកជាងទៅដើម្បីឲ្យបន្លែយើងវាទន់ចូលជាតិណាជាមួយនឹងគ្រឿងរបស់យើងហើយគេបន្ទាប់ពីយើងច្របល់ហើយអញ្ចឹងគឺយើងផ្អាប់វាទុកចោល1ម៉ោងអីទៅបងដើម្បីឲ្យវាចូលជាតិបានល្អណាចា1ម៉ោងឬក៏2ម៉ោងអីអញ្ចឹងក៏បានដែរយើងច្របល់ទុកវាចោលហើយគឺឥឡូវបន្ទាប់ពី1ម៉ោងក្រោយមកគឺជ្រក់នេះខ្ញុំនេះបានចូលជាតិបន្លែយើងទន់ល្អមែនតែនហើយក្លិនវិញក៏ឆ្ងាញ់ដែរបងអូខេចាឥឡូវរួចរាល់ជាស្រេចសម្រាប់ជ្រក់របស់យើងណាយើងអាចដួសដាក់ចានដើម្បីទទួលទានបានឬបងចង់បានកាន់តែឆ្ងាញ់ហ្នឹងបងដាក់ក្លាសេក្នុងទូទឹកកកឲ្យត្រជាក់ចាហើយទៅអូយនិយាយទៅយើងទុកញ៉ាំបានច្រើនថ្ងៃដែរសម្រាប់ជ្រក់ហ្នឹង2អាទិត្យអីក៏អត់ខូចដែរចាព្រោះនេះខ្ញុំធ្វើអត់ដងទុករៀងយូរដែរទុកញ៉ាំមួយអីផ្សេងអញ្ចឹងដោយសារតាអ្នកផ្ទះនេះខ្ញុំចូលចិត្តដល់ចាអូខេរួចរាល់ជាស្រេចសម្រាប់ការធ្វើជ្រក់ងាយចាអូខេឥឡូវវីដេអូហ្នឹងបានមកដល់ទីបញ្ចប់ហើយដូច្នេះបើសិនបើបងប្អូនពេញចិត្តសូមកុំភ្លេចជួយ Subscribe Channel YouTube នេះខ្ញុំអ្នកមួយផងណាដើម្បីទទួលបាននូវវីដេអូថ្មីហើយកុំភ្លេចជួយ Like and Share វីដេអូនេះបានច្រើនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ